អញ្ចឹងបើសិនបើគាត់ត្រូវការឆ្លងកាត់ដំណាក់កាលមួយដែលគាត់បាត់បាត់បង់ខ្លួនឯងគាត់បាក់ទឹកចិត្តឬក៏មិនហ្នឹងគឺកុំកុំបោះបង់គោលដៅមានរឿងអីកើតឡើងនៅក្នុងជីវិតយើងក៏ដោយយើងអាចបោះបង់រឿងជាច្រើនប៉ុន្តែយើងអត់គួរណាបោះបង់អាខ្លួនយើងដែលនៅជាមួយយើងតាំងពីពិបាកតាំងពីសប្បាយតាំងពីសុខនេះជួនកាលពេលខ្លះវានៅជាមួយនឹងខ្លួនយើងទៅយើងភ្លេចមើលឃើញចាចាចុងបញ្ចប់នៃជីវិតគឺយើងនៅជាមួយនឹងខ្លួនឯងទេចឹងហេតុអីបានជាយើងបោះបង់មនុស្សម្នាក់ដែលនៅជាមួយខ្លួនយើងតាំងពីវិនាទីដំបូងនៃកំណើតចាគឺយើងនៅជាមួយនឹងខ្លួនឯងហ្នឹងណាអញ្ចឹងកុំយើងអាចនឹងឆ្លងកាត់រឿងពិបាកជីវិតគឺវាអញ្ចឹងចាយើងត្រូវការឆ្លងកាត់គ្រាលំបាកហើយពេលខ្លះក៏យើងឆ្លងបានសប្បាយហើយពេលខ្លះទៀតវាអាចល្អប្រសើរជាងហ្នឹងខ្ញុំចង់ឲ្យមនុស្សមានសង្ឃឹមទោះបីជាអត់ទោះបីជាអត់សង្ឃឹមយើងរៀនសង្ឃឹមខណៈពេលដែលយើងអស់សង្ឃឹមយើងមានសង្ឃឹមយើងមានជំនឿហើយខ្ញុំយើងជឿថាអ្វីដែលយើងដាំទៅអ្វីដែលយើងផ្ដល់ឲ្យទៅផលវាបាននឹងបានត្រឡប់មកវិញហើយអ្វីដែលយើងឆ្លងកាត់ការលំបាកវាគ្រាន់តែជាវិញ្ញាសាមួយដែលយើងត្រូវការឆ្លងកាត់ចង់បានអ្វីមួយដែលល្អវាត្រូវតែក៏ឆ្លងកាត់ការខិតខំប្រឹងប្រែងចង់បានអ្វីមួយដែលដែលស័ក្តិសមសម្រាប់ការខិតខំប្រឹងប្រែងវាត្រូវការឆ្លងកាត់វិញ្ញាសាដែលលំបាកឯងចាដើម្បីឲ្យយើងទទួលបានអីមួយត្រឡប់មកវិញខណៈពេលដែលយើងឆ្លងកាត់ការលំបាក។